គេបាននិយាយអួតក៏ដូចជាថាអួតក៏បានដែរតាក់ទងទៅនឹងការប្រកួតគេថាជួបប្រទេសកម្ពុជាយើងគឺងាយស្រួលក្នុងការស៊ីជាងជួបមីយ៉ាន់ម៉ាអានេះគឺជាពាក្យសម្ដីរបស់គេវាយប្រហារក៏ដូចជាលើកឡើងណាអូខេមុននឹងចូលដល់សាច់រឿងយ៉ាងណាយ៉ាងណីនោះសូមបងប្អូនជួយចុច Subscribe លើ Channel យើងខ្ញុំហើយជួយសញ្ញាក្តឹងដើម្បីតាមដានរាល់ព័ត៌មានជាមួយយើងខ្ញុំបន្តទៀតតាក់ទងទៅនឹងការប្រកួត SEA Games 2019នៅប្រទេសហ្វីលីពីនលើកទី30នេះថាវគ្គ4ក្រុមចុងក្រោយណាការប្រកួតនេះគឺកម្ពុជាយើងជួបជាមួយនឹងប្រទេសវៀតណាមចំណែកឯគឺភូមាឬមីយ៉ាន់ម៉ានឹងជួបជាមួយឥណ្ឌូនេស៊ីហើយក្នុងនោះយើងចាំទស្សនាទាំងអស់គ្នាកម្ពុជាជួបជាមួយវៀតណាមនៅម៉ោង7ថ្ងៃទី7ខែនឹងឆ្នាំ2019ខែ12ហ្នឹងបងប្អូនហើយយើងចាំទស្សនាទាំងអស់គ្នានៅការប្រកួតនេះតែសូមខន្តីអភ័យទោសចំពោះការអាននៃការនិយាយទៅមានការលើសលុះខ្វះខាតត្រង់ចំណុចណាមួយសូមបងប្អូនអធិស្ឋានទាំងអស់គ្នាអូខេតោះហើយនេះគឺជារឿងមួយដែលយើងចាប់អារម្មណ៍ដែរក្នុងកម្ពុជាយើងគឺមានន័យថាជោគជ័យមួយកម្រិតដែរនៅក្នុងការដែលប្រកួត SEA Games ណាគឺបានឡើងទៅវគ្គ4ក្រុមចុងក្រោយហើយកំពុងតែត្រៀមហ្វឹកហាត់ជួបនឹងប្រទេសដែលជាប្រទេសមិត្ត100ឆ្នាំរបស់យើងណាហើយក៏ដូចជាមិត្តគេហៅថាភូមិផងលបងជាមួយគ្នានឹងគឺប្រទេសវៀតណាមដើម្បីប្រកួតក្រុមចុងក្រោយគឺវគ្គខ្វែងនឹងដើម្បីរកក្នុងការលើកពាននៅ SEA Games នេះហើយក្នុងនោះដែរកម្ពុជាយើងកំពុងតែត្រៀមខ្លួនហើយហើយតែកំពុងតែហ្វឹកហាត់ជាមួយនឹងគ្រូបង្វឹករបស់យើងគឺលោក Felix Damas ដែលជាគ្រូសញ្ជាតិអាសង់ទីនហើយគាត់បានជួយក្រុមកម្ពុជាច្រើនមែនទែនតាក់ទងទៅនឹងការប្រកួតពានរង្វាន់ផ្សេងៗក៏ដូចជាជម្រុះ World Cup តាំងពីឈុតធំរហូតដល់អុយ22នេះតែម្ដងហើយតាក់ទងទៅនឹងទាំងអស់នេះដែរហើយកុំភ្លេចបងប្អូនចាំរងចាំទស្សនាក៏ដូចជាចាំអត់ទាំងអស់គ្នានៅការប្រកួតជាមួយវៀតណាមគឺគូដ៏ជក់ចិត្តបំផុតមានន័យថានៅថ្ងៃទី7ខែ12ឆ្នាំ2019វេលាម៉ោង7អញ្ចឹងចំថ្ងៃសៅរ៍ណាបងប្អូនហើយទី2នោះតាក់ទងទៅនឹងសៀងចន្ទធាគឺទំនងมันអាចនឹងលេងទល់នឹងវៀតណាមបានទេព្រោះថាអូខេព្រោះអីទៅតាបងប្អូនខ្សែប្រយុទ្ធសៀងចន្ទធាកំពុងតែទន្ទឹងរង់ចាំក៏ដូចជាប្រិយមិត្តខ្លះកំពុងតែឆ្ងល់ហេតុអ្វីបានមានព័ត៌មានខ្លះចេញថាសៀងចន្ទធានឹងក៏ប្រហែលជាមិនអាចលេងជាមួយនឹងទល់វៀតណាមហើយបើអស់ខ្សែប្រយុទ្ធមួយនេះទៅមានខ្សែប្រយុទ្ធណាមួយដែលអាចកលុកឬក៏លបឿនលឿនដោយសៀងចន្ទធាអញ្ចឹងណាហើយយើងមិនដឹងថាយ៉ាងណាយ៉ាងណីទេព័ត៌មានយើងក៏មិនទាន់ច្បាស់ការហើយក៏មិនទាន់សម្រេចថាតើសៀងចន្ទធានឹងអាចចូលលេងឬក៏អត់ឬក៏បើមិនចូលលេខនោះមូលហេតុអ្វីអូខេអញ្ចឹងមានឯកកម្មតាមដានទស្សនាជាមួយយើងខ្ញុំបន្តទៀតទំនងជាមិនអាចលេងទល់នឹងក្រុមវៀតណាមបានទេដោយសារតែទទួលបានការលឿងដល់ទៅ2នៅក្នុងពូលរួចទៅហើយអូអញ្ចឹងបានន័យថាដោយសារតែការលឿង2គឺអាចសម្រាប់មួយប្រកួតអានេះបើច្បាប់ណាប៉ុន្តែស៊ីសងលើច្បាប់ SEA Games ហ្នឹងគេតាក់តែងឬក៏ចងក្រងមកយ៉ាងណានោះអាហ្នឹងគឺយើងអនុវត្តទៅតាមនឹងក្រុមអុយ22ឆ្នាំកម្ពុជានឹងត្រូវលេងទល់នឹងក្រុមវៀតណាមនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រឬក៏វគ្គខ្វែង4ក្រុមចុងក្រោយណានៅថ្ងៃទី7ខ្ញុំបានជម្រាបមិញគឺខែ12ឆ្នាំ2019ដើម្បីប្រជែងយកកៅអីដណ្ដើមយកមេដាយមាសនៅវគ្គផ្ដាច់ព្រ័ត្រយ៉ាងណាមិញសម្រាប់កម្ពុជាអាចនឹងខកបំណងបន្តិចដោយសារតែខ្សែប្រយុទ្ធ
ក្របពេជ្ររបស់កម្ពុជាគឺសៀងចន្ទាទទួលបានកាតលឿងដល់ទៅ2ទៅហើយកាតលឿង2នេះល្មមសម្រាប់ឲ្យគេនឹងសម្រាប់មួយប្រកួតដែលខ្ញុំបានលើកមកហ្នឹងដែលប្រកួតនោះត្រូវប៉ះជាមួយនឹងវៀតណាមដែលជាភូមិផងលបងជាមួយគ្នាឬគេហៅថាមិត្តសមមិត្តណាយ៉ាងណាមិញគេមិនតាន់អាចសន្និដ្ឋានបាន 100% ទេដោយរងចាំការបញ្ជាក់ច្បាស់អំពីខាងសហព័ន្ធកម្ពុជាសិនសៀងចន្ទានេះគឺជាកុមារពេជ្ររបស់កម្ពុជាពិតៗដោយប្រកួតដែលមានរូបគេលេងកម្រនឹងបរាជ័យណាស់ហើយទម្រង់ប្រយុទ្ធដ៏ស្រួចដូចមជុលថែមទៀតដែលសម្បីតែវៀតណាមក៏ខ្លាចរើអាផងដែរចឹងមានន័យថាដូចខ្ញុំបាននិយាយលើកឡើងចឹងតាក់ទងទៅនឹងសៀងចន្ទាគឺជាកីឡាករមួយដែលមានល្បឿនលឿនហើយគឺជាខ្សែប្រយុទ្ធដ៏មុតស្រួចមានន័យថាឆ្វេងជើងឆ្វេងក៏ចេះជើងស្ដាំក៏ចេះនឹងគឺជាកីឡាករដែលយើងចង់បានមានន័យថាខ្សែប្រយុទ្ធដ៏ល្អណាចឹងហើយសមត្ថភាពរបស់គាត់គឺមានន័យថាជាប់ឈុតធំផងជាប់អុយ19ផងជាប់អុយ22ផងអញ្ចឹងសង្ខែគ្រប់អុយទៅហើយដែលគាត់ជាប់ជាចម្រាស់ជាតិមានន័យថាសមត្ថភាពគាត់ខ្លាំងបើមិនខ្លាំងគឺគេមិនចម្រាញ់យកទេអញ្ចឹងហើយទី1សមត្ថភាពគាត់ខ្លាំងការប្រយុទ្ធមុតស្រួចទី2គឺល្បឿនរបស់គាត់គឺទី3គឺតិចនិចអញ្ចឹងអាទាំង3នឹងហើយគឺគេចង់បានមានន័យថាតិចនិចរបស់គាត់ក៏មានបច្ចេកទេសនេះគេតិចនិចនឹងញាក់បាល់ឬក៏ទាញមកសុទ្ធនឹងអានឹងគឺជាតិចនិចបច្ចេកទេសហើយហើយទី2នោះគឺការសុទ្ធរបស់គាត់គឺស្រួចមិនសូវខុសណាហើយទី2ទី3នោះគឺមានន័យថាគាត់គឺជាកលាករមួយដែលមានល្បឿនគាត់ល្អិតមែនប៉ុន្តែល្បឿនរបស់គាត់គឺបងប្អូនប្រហែលជាដឹងហើយតាក់ទងនឹងល្បឿនរបស់គាត់គឺលឿនមែនទែនសឹងថាកលាករពួកអឺរ៉ុបអីគឺដេញគាត់រៀងពិបាកដែរយើងមើលការប្រកួតជាមួយនឹងអេរ៉ាក់អេរ៉ង់អីហ្នឹងគឺពិបាកដែរហើយកលាករគេគឺលំដាប់អឺរ៉ុបហើយហ្នឹងអូខេអានេះគឺជារឿងដែលគាត់ត្រូវបើសិនជាអត់បានចូលប្រកួតមែនណាកម្ពុជាយើងខកចិត្តមែនទែនចំពោះអ្នកគ្រប់គ្រងជាពិសេសគឺការគ្រប់គ្រងរបស់ប្រទេសកម្ពុជាយើងប៉ុន្តែគាត់ថាការគ្រប់គ្រងយើងគឺយើងនៅតែគ្រប់គ្រងចំពោះកីឡាករគ្រប់រូបព្រោះមិនមែនតែសៀងចន្ទាគាត់លេងម្នាក់ឯងនឹងអាចទទួលជោគជ័យឬក៏ល្អតែម្នាក់ឯងទេគឺសូមមានទាំងខ្សែការពារក៏ល្អមានខ្សែប្រយុទ្ធក៏ល្អមានខ្សែបំរើក៏ល្អអញ្ចឹងអាហ្នឹងគឺប្រគួតផ្សំគ្នាអញ្ចឹងណាអញ្ចឹងនេះគ្រាន់តែជាខ្សែប្រយុទ្ធមួយដែលមុតស្រួចយើងចង់បានគាត់ទៅដើម្បីក្លុកនៅតំបន់ប្រយុទ្ធឬក៏ហៅថាតំបន់គ្រោះថ្នាក់គេហៅថាតំបន់វិន័យ11ម៉ែត្រអញ្ចឹងណាក្លុកកន្លែងហ្នឹងទៅយើងមានឱកាសច្រើនអូខេហើយទី3នោះតាក់ទងទៅនឹងគេហៅថាប្រទេសដែលត្រូវប្រកួតជាមួយយើងនឹងវៀតណាមនឹងគឺចេញមតិណាឬក៏សារព័ត៌មានមួយចំនួននឹងគាត់បានលើកឡើងមកថាកីឡាករក្រុមជម្រើសជាតិវៀតណាមដូចជាគ្រូបង្វឹកនឹងថាអត់ព្រួយទេសម្រាប់ការជួបកម្ពុជាអញ្ចឹងព្រោះកម្ពុជាបើយកាលណាយើងជួបយើងមានសង្ឃឹមច្រើនឬក៏គេហៅថាវាអាចស៊ីផុយអីយ៉ាងណាព្រោះកន្លងទៅកីឡាករគេធ្លាប់សាកជាមួយយើងច្រើនហើយហើយជួបជាមួយកីឡាករយើងក៏ច្រើនលើកដែរហើយយើងចាញ់គេរឿយរឿយនេះគេលើកឡើងណាគេថាស្រួលជាងជួបជាមួយនឹងមីយ៉ាន់ម៉ាអញ្ចឹងគេអាចមានសង្ឃឹមទៅវគ្គផ្ដាច់ព្រាត់ឬក៏ដណ្ដើមយកលេខ1លេខ2អញ្ចឹងណាអូខេអានេះគឺជាព័ត៌មានមួយដែលបានលើកឡើងភាកច្រើនគឺក៏ដូចជាគេហៅថាប្រជាជនអ្នកគ្រប់គ្រងគេឬក៏ដូចគ្រូបង្វឹកឬក៏អីចឹងគេលើកឡើងចឹងមានថាជួបកម្ពុជានឹងមានសង្ឃឹមច្រើនជាងជួបមីយ៉ាន់ម៉ានេះគឺពាក្យសម្ដីគេអាចថាព្រោះគេធ្លាប់ឈ្នះកម្ពុជាជារឿយរឿយហើយក៏បង្វឹកកម្ពុជាបានច្រើនដែរអញ្ចឹងអានេះគាត់ជាសម្ដីប៉ុន្តែប្រយ័ត្នដូចគ្រូមីយ៉ាន់ម៉ាកាលពីមិនតាន់លេងជាមួយកម្ពុជាគាត់បានលើកថាកម្ពុជាមិនຕົកក្នុងខ្សែភ្នែករបស់គាត់ទេប៉ុន្តែគាត់ជួបហើយបែរទៅជាគាត់សរសើរកម្ពុជាថាមានតម្រងលេងល្អមានគ្រូបង្វឹកល្អវិញអានឹងប្រយ័ត្នអញ្ចឹងណាគេថាមិនតាន់ឃើញក្តាមឈូសមិនតាន់ស្រក់តែភ្នែកណាដល់ឃើញក្តាមឈូសមិនស្រក់តែភ្នែកហើយមួយទៀតនោះគឺតាក់ទងទៅនឹងគេហៅថាកុំអាលមើលងាយគូសត្រូវអានេះជាចំណុចខ្សោយរបស់យើងអូខេអរគុណច្រើនបងប្អូនតាក់ទងទៅព័ត៌មានទាំងអស់នេះហើយបងប្អូនណាដែលមិនតាន់ Subscribe សូមជួយ Subscribe លើ Channel យើងខ្ញុំផងហើយចុចសញ្ញាកណ្ដឹងដើម្បីតាមដានរាល់ព័ត៌មានជាមួយយើងខ្ញុំទាំងអស់គ្នាហើយកុំភ្លេចតាមដានទាំងអស់គ្នាតាមបណ្ដាញសង្គមនានាដូចជា TV ជាដើមគឺយើងត្រូវតែចូលរួមគាំទ្រទាំងអស់គ្នានៅថ្ងៃទី7រលាម៉ោង7ខែ12ឆ្នាំ2019នេះផងដែរអូខេហើយក៏សូមខន្តីអភ័យទោសម្ដងទៀតចំពោះការអានឬការនិយាយទៅមានការលើសលួសខ្វះខាតត្រង់ចំណុចណាមួយសូមបងប្អូនអធិស្ឋានទាំងអស់គ្នា
hay sôm mùi tiết bông phôn đài chôn màu cầm bánh chê rưa chôn màu cầm bánh prao pi ạ sô rô mình có bây trời cái lấy nà mùi á nà sôm bông phôn của cái sùm rô hay bình tuần ạ bọt cỡ đôi chìa chùm đục chào lâu pi ạ sô rô thật bùa dân khám ai được khí nìa cả nay dân chui quam trô khí nìa dân chui lâu tật chật khí nìa tới đầm bây ai khám ai dân ri chùm ràng được ọ khí nìa công prao pi sùm đây à kê hai tha vập bật thô màu pi prai chẳng á nà vô chê vô bây chân ri con sật đầm bây sật hạp ná dân miên pi lọ lọ câu pi đại biểu rồi biểu rồi dân prap tới miền này kim tha ấy dân là dễ trăng trăng dân dễ chom chom tới công prap bịa chê anh ấy còn nhom sông vẫn nâng công prap bịa đang ăn nâng ấy nè bông phôi tại complete nè chạy subscribe lời cho nó nhom ok ok chào anh bông phôi bye bye.